សម័យឧដុង្គគិតចាប់ពីឆ្នាំ1620ដល់ឆ្នាំ1863ព្រះមហាក្សត្រដែលសោយរាជ្យដំបូងគេគឺព្រះបាទជ័យជេដ្ឋាទី2ហើយព្រះមហាក្សត្រដែលសោយរាជ្យក្រោយគេគឺព្រះបាទនរោត្តមសម័យឧដុង្គត្រូវបានគេចាត់ទុកថាជារយៈកាលដ៏ខ្មៅងងឹតនៃប្រទេសខ្មែរដោយហេតុថាពេញមួយសម័យកាលនេះពោពេញដោយការដណ្ដើមរាជសម្បត្តិគ្នារវាងមាសនិងក្មួយបងប្អូនរាជវង្សានុវង្សមុននឹងឈានដល់សម័យឧដុង្គយើងត្រូវយល់ដឹងជាមុនអំពីសម័យកាលនៃប្រទេសកម្ពុជាក្រោយបែកបាក់បន្ទាយលង្វែកក្នុងឆ្នាំ1594ជាមុនសិនក្រោយបែកបាក់បន្ទាយលង្វែកមានព្រះរាជា5អង្គបានឡើងគ្រងរាជ្យទី1ព្រះបាទរាមាជើងព្រៃទី2ព្រះបាទពញាតន់ទី3ព្រះបាទពញាអនទី4ព្រះបាទពញាញោមទី5ព្រះបាទស្រីសុរិយោពណ៌យោងតាមការបកស្រាយរបស់លោក Adema Leclerc ក្នុងសៀវភៅប្រវត្តិសាស្ត្រប្រទេសកម្ពុជាតាំងពីសតវត្សទី1រហូតមកប្រែសម្រួលដោយទីឃាយុនៅទំព័រ292ដល់294បានដឹងថាពញាញោមដែលកាន់តំណែងជារាជានុសិទ្ធនោះពុំមានអត្តចរិតល្អទើបសម្ដេចព្រះទេវីក្សត្រីជាព្រះអាយការបស់ពញាញោមដែលគង់នៅចតុមុខនិងនិមន្តសពមុខមន្ត្រីទាំងអស់បានចាត់គ្នាទៅគាល់ស្ដេចសៀមសូមឲ្យបញ្ជូនព្រះឧបយោរាជស្រីសុរិយោពណ៌និងព្រះរាជបុត្រទាំងអស់មកវិញស្ដេចសៀមពេលនោះបានទទួលយល់ព្រមសំណូមពរតែមួយចំណែកទេគឺបានអនុញ្ញាតឲ្យវិលត្រឡប់មកកម្ពុជាវិញតែព្រះបាទស្រីសុរិយោពណ៌និងព្រះរាជបុត្រាទី2របស់ទ្រង់នាមឧទ័យប៉ុណ្ណោះចំណែកបុត្រច្បងនាមជ័យជេដ្ឋាទី2ឬជ័យជេស្តាទុកឲ្យនៅស្រុកសៀមសិនព្រះរាជានុសិទ្ធពញាញោមនៅពេលដែលបានទទួលដំណឹងថាព្រះស្រីសុរិយោពណ៌យាងមកដល់កោះស្លាកែតហើយទ្រង់បានទប់ព្រះទ័យមិនឲ្យមានអរឋានអ្វីទេដោយបានធ្វើពិធីថ្វាយអំណាចជាផ្លូវការនៅឆ្នាំ1600ព្រះបាទស្រីសុរិយោពណ៌បានឡើងគង់រាជបល្ល័ង្កនៅឆ្នាំ1600ដោយមានព្រះនាមថាព្រះបាទសម្ដេចព្រះរាជឱកាព្រះស្រីសុរិយោពណ៌ទេវតារាជាបរមរាជាធិរាជរាមាកាលនោះទ្រង់មានព្រះជន្ម46វស្សាមហេសីរបស់ព្រះអង្គបានឡើងជាព្រះអគ្គមហេសីមានឋានៈជាសម្ដេចព្រះភគវតីស្រីសុជាតិឧទ័យដែលជាបុត្រាទី2កាលនោះមានព្រះជន្ម13វស្សាបានឡើងឋានៈជាព្រះមហាឧបរាជរីឯព្រះរាជានុសិទ្ធពញាញោមនៅរក្សាព្រះឋានៈជាព្រះកែវហ្វាដដែលពញាញោមបានសម្ដែងឲ្យឃើញកាយវិការទន់ភ្លន់តាមរយៈការនាំនិមន្តសពមុខមន្ត្រីទៅចូលគាល់ព្រះបាទស្រីសុរិយោពណ៌នៅវាំងកោះស្លាកែតថាព្រះអង្គស្វាគមន៍អបអរការយាងមកដល់របស់ព្រះស្រីសុរិយោពណ៌ដែលជាព្រះអាយកាបានជ្រើសរើសឡើងតែក្នុងព្រះទ័យវិញបានសន្សំទុកនៅគ្រោងការឧក្រិដ្ឋជាច្រើនបន្ទាប់ពីឡើងសរិទ្ធភ្លាមព្រះរាជាស្រីសុរិយោពណ៌បានចាត់ឲ្យអុកញ៉ាតេជោព្រះអង្គនិងអុកញ៉ាយមរាជមឿងដឹកនាំទ័ពទៅបង្ក្រាបអ្នកស្រុកកំពង់ស្វាយស្រីសន្ធរនគរវត្តត្បូងឃ្មុំនិងបាភ្នំដែលកន្លងមកបះបោរមិនទទួលស្គាល់អំណាចរបស់ព្រះកែវហ្វាមិនយូរប៉ុន្មានយុទ្ធនាការនេះក៏បានសម្រេចដោយពួកគេបានចោះចូលជាបន្ទាប់ពីយុទ្ធនាការទាំងនោះស្ដេចសៀមក៏យល់ព្រមបញ្ជូនជ័យជេដ្ឋាទី2ដែលជាបុត្រច្បងរបស់ព្រះស្រីសុរិយោពណ៌ឲ្យមកកម្ពុជាវិញនៅតាមផ្លូវត្រឡប់មកវិញជ័យជេដ្ឋាទី2បានធ្វើការបង្ក្រាបបណ្ដាខេត្តបះបោរនៅតាមផ្លូវឲ្យមានសន្តិភាពឡើងវិញរួមមាននាងរងបាត់ដំបងពោធិ៍សាត់កំពតរហូតដល់កោះស្លាកែតរួចទើបដាក់ទ័ពនៅមុខបន្ទាយខ្មាំងនៅខេត្តទ្រាំងរួមកម្លាំងគ្នាជាមួយនឹងតេជោព្រះអង្គនិងយមរាជមឿងកំចាត់អ្នកបះបោរអ្នកព្រះរាមហៅកូម៉ែលបានសម្រេចចប់សង្គ្រាមស្រីសុរិយោពណ៌បានលើកតេជោព្រះអង្គ
ឲ្យធ្វើជាចៅហ្វាយខេត្តសំរោងទងបន្តិចក្រោយមកតេជោព្រះអង្គបានស្លាប់ដោយជរាភាពព្រះរាជាបានលើកអ្នកបម្រើរបស់តេជោព្រះអង្គឈ្មោះយ៉តឲ្យធ្វើជាចៅហ្វាយខេត្តបន្តគឺនៅពេលនោះហើយដែលស្រីសុរិយោពណ៌បានសម្រេចបដូររាជធានីពីស្លាកែតមកលវីអែមដែលស្ថិតនៅពីមុខក្រុងចតុមុខវិញព្រះអគ្គមហេសីសម្ដេចព្រះភគវតីស្រីសុជាតិត្រូវបានព្រះអង្គដំឡើងជាព្រះមហាក្សត្រីខេត្តស្រីសឈរត្រូវចែកជាពីរផ្នែកខាងលើនៅរក្សាឈ្មោះថាស្រីសឈរដដែលឯមួយផ្នែកខាងក្រោមមានឈ្មោះថាលវីអែមព្រឹត្តិការណ៍នេះគឺនៅឆ្នាំ1604នៅពេលនោះដែរព្រះរាជាទ្រង់គ្រងតែអាវផាយពណ៌លឿងតាមរបៀបសៀមនិងបានសម្រេចឲ្យនាម៉ឺនសពមុខមន្ត្រីតាំងពីពួកមហាថ្លឹកនិងនីពលឡើងទៅបោះបង់សម្លៀកបំពាក់បែបលង្វែកដែលបង់កក្រមាវែងចេញហើយស្លៀកពាក់ដោយព្រះអង្គវិញកាយវិការនិយាយស្ដីក៏ទ្រង់ឲ្យដូរគឺឲ្យគេហៅព្រះអង្គថាព្រះស្រីសុរិយោពណ៌មនាថវិញស្រីដែលមានឋានៈខ្ពស់ត្រូវឆ្លើយនឹងព្រះរាជាថាព្រះពរឆ្លើយនឹងព្រះមហាក្សត្រីថាព្រះម៉ែហើយឆ្លើយនឹងពួកអ្នកអង្គម្ចាស់ថាព្រះបាទអង្គម្ចាស់ព្រះរាជានុសិទ្ធពញាញោមមិនអាចហាមឃាត់គំនិតដែលចង់ដណ្ដើមយកអំណាចបានតទៅទៀតទេដោយទ្រង់បានភៀសព្រះកាយទៅគង់នៅក្នុងខេត្តស្ទូងចន្លោះខេត្តជីក្រែងនិងខេត្តកំពង់ស្វាយនៅឆ្នាំ1611ហើយចាប់ផ្ដើមកាន់ទ័ពព្រះស្រីសុរិយោពណ៌បានលើកទ័ពទៅវាយចាប់ខ្លួនបានហើយបញ្ជាឲ្យគេសម្លាប់ចោលទៅនៅគ្រិស្តសករាជ1613ខែធ្នូបន្ទាប់ពីធ្វើសង្គ្រាមទាំងឡាយចប់ហើយទ្រង់បានប្រារព្ធធ្វើពិធីប្រស្ដាពិសេសសោយរាជសម្បត្តិដោយមាននាមសម្រាប់រាជថាព្រះបាទសម្ដេចព្រះបរមរាជាធិរាជរាមាធិបតីព្រះស្រីសុរិយោពណ៌ក្នុងអាយុ59ព្រះវស្សា5ឆ្នាំក្រោយមកដោយនឿយណាយនឹងរាជសម្បត្តិហើយណាមួយទ្រង់មានអាពាធផងទ្រង់ក៏បានដាក់រាជថ្វាយបុត្រាច្បងព្រះនាមជ័យជេដ្ឋាទី2គឺនៅឆ្នាំ1618ជ័យជេដ្ឋាទី2ឡើងសោយរាជដោយមានព្រះនាមសម្រាប់រាជថាព្រះបាទសម្ដេចព្រះរាជឱកាសព្រះជ័យជេដ្ឋាធិរាជរាមាធិបតីបរមបពិតក្នុងព្រះជន្មាយុ40ព្រះវស្សាមានមហេសីជាបុត្រីស្ដេចអាណាមគឺព្រះនាងចៅវៀតណាមហៅថាងុកវ៉ានចំណែកឧតីដែលជាអនុជរបស់ទ្រង់កាលនោះមានព្រះជន្ម39ព្រះវស្សាបានទទួលឋានៈជាមហាឧបរាជមួយឆ្នាំក្រោយមកព្រះបាទស្រីសុរិយោពណ៌បានចូលទីបង្គត់ហើយព្រះអធិធាតុត្រូវបានគេយកមកបញ្ចុះនៅក្នុងចេតិយមួយនៅលើភ្នំព្រះរាជទ្រព្យនៅក្បែរដងហើយភ្នំនោះត្រូវបានគេហៅថាភ្នំត្រៃត្រឹងចាប់ពីពេលនោះមកដល់ឆ្នាំ1620ព្រះរាជាជ័យជេដ្ឋាបានធ្វើដំណើរបូជានីយស័ក្តិមកកាន់ភ្នំត្រៃត្រឹងទ្រង់បានចាប់ព្រះទ័យយ៉ាងខ្លាំងនឹងស្រុកឧដុង្គក៏បញ្ជាឲ្យគេសង់វាំងមួយនៅខាងជើងស្រះកែវរួចបានបញ្ជាឲ្យគេដូរឈ្មោះរាជធានីដែលនៅក្បែរព្រះរាជវាំងនោះថាឧដុង្គមានជ័យវិញហើយឲ្យគេហៅទ្រង់ថាសម្ដេចព្រះនារីមនាថអ្វីដែលយើងចាប់អារម្មណ៍នោះគឺព្រះបាទជ័យជេដ្ឋាទី2មានមហេសីដែលជាជនជាតិអាណាមសំណួរដែលលេចឡើងដំបូងក្នុងចិត្តអ្នកសិក្សាពិតមិនជាខុសគ្នាប៉ុន្មានទេថាហេតុអ្វីបានជាទ្រង់មានមហេសីដែលជាជនជាតិអាណាមហើយជនជាតិនេះនៅឯណាទំនាក់ទំនងរវាងខ្មែរនិងពួកនេះកើតមានតាំងពីពេលណាហេតុអ្វីបានជាព្រះរាជាខ្មែរមានសម្ព័ន្ធភាពជាមួយនឹងពួកនេះមុននឹងនិយាយអំពីចំណងមេត្រីភាពរវាងក្សត្រខ្មែរនិងក្សត្រអាណាមត្រកូលឃ្វៀនជាដំបូងបំផុតត្រូវដឹងអំពីប្រតិកម្មរបស់សៀមនៅក្នុងទំនាក់ទំនងនេះសិនពួកសៀមជានិវេសជនចេញមកពីប្រទេសចិនដែលគេចពីការគ្រប់គ្រងនិងធ្វើបាបពីសំណាក់ពួកម៉ុងហ្គោល
ដែលបានចូលមកត្រួតត្រាប្រទេសចិនពួកសៀមបានចូលមកជ្រកកោនលើទឹកដីខ្មែរជាកុលសម្ព័ន្ធហើយបញ្ជូនសុយសាអករមករាជធានីអង្គរជារៀងរាល់ឆ្នាំបន្តិចម្ដងពួកនេះបានរីកចម្រើនសមាជិករបស់ខ្លួនហើយក្លាយជាសមណរដ្ឋរបស់អាណាចក្រខ្មែរមកដល់សតវត្សទី14សៀមបានមកតាំងរាជាណាចក្ររបស់ខ្លួននៅភាគខាងលិចក្រុងអង្គរដែលមានរាជធានីឈ្មោះថាអយុធ្យានៅឆ្នាំ1347ចាប់តាំងពីពេលនោះមកពួកនេះបានអនុវត្តនយោបាយឈ្លានពានទឹកដីខ្មែរជានិច្ចកាលជាពិសេសស្របពេលដែលនៅកម្ពុជាមានវិបត្តិនិងរងការឈ្លានពានពីសំណាក់ពួកចម្ប៉ាក្នុងគោលគំនិតនេះពួកសៀមបានធ្វើការវាយលុកលើអាណាចក្រខ្មែរជាច្រើនលើកច្រើនសារដោយពេលខ្លះបានគ្រប់គ្រងលើប្រទេសខ្មែរពេលខ្លះដណ្ដើមបានទឹកដីភាគខាងលិចហើយបន្តលូកដៃចូលកិច្ចការផ្ទៃក្នុងប្រទេសខ្មែរជារឿយៗគេអាចរាប់ការវាយលុកចូលប្រទេសខ្មែរពីសំណាក់ពួកសៀមចាប់ពីការកកើតរាជាណាចក្រសៀមនេះរហូតដល់សម័យឧដុង្គជា9លើកដូចខាងក្រោមទី1នៅគ្រិស្តសករាជ1351ក្នុងរជ្ជកាលព្រះបាទលំពង់រាជាដែលទ្រង់គ្រងរាជសម្បត្តិនៅឆ្នាំ1341ដល់ឆ្នាំ1352ព្រះចៅសៀមព្រះនាមរាមាធិបតីបានលើកទ័ពវាយយកក្រុងអង្គរទី2នៅគ្រិស្តសករាជ1395ក្នុងរជ្ជកាលព្រះបាទធម្មាសោកដែលទ្រង់គ្រងរាជសម្បត្តិនៅឆ្នាំ1373រហូតដល់ឆ្នាំ1395សៀមព័ទ្ធរាជធានីអង្គរជាប់7ខែហើយវាយកបានក្រុងអង្គរជាថ្មីម្ដងទៀតដែលកាលនោះដឹកនាំដោយព្រះចៅសៀមរាមាសូរទី3គ្រិស្តសករាជ1420ក្នុងរជ្ជកាលព្រះបាទបរមសុខាឬបរមសករាជដែលទ្រង់គ្រងរាជនៅឆ្នាំ1417រហូតដល់ឆ្នាំ1420សៀមវាយបានក្រុងអង្គរជាលើកទី3ទី4នៅសម័យចតុមុខគ្រិស្តសករាជ1473ក្នុងរជ្ជកាលព្រះបាទស្រីរាជាដែលទ្រង់គ្រងរាជសម្បត្តិនៅឆ្នាំ1469រហូតដល់ឆ្នាំ1485សៀមវាយលុកយកបានខេត្តកូរ៉ាតមហានគរនិងចន្ទបុរីទី5ក្នុងរជ្ជកាលព្រះបាទចន្ទរាជាដែលទ្រង់គ្រងរាជសម្បត្តិចាប់ពីឆ្នាំ1516រហូតដល់ឆ្នាំ1566សៀមវាយបានខេត្តមហានគរនៅឆ្នាំ1520ទី6នៅឆ្នាំ1530សៀមបានបញ្ជូនពញាអង្គដែលជាបងប្អូនជីដូនមួយនិងចន្ទរាជាឲ្យមកវាយខ្មែរម្ដងទៀតទី7នៅគ្រិស្តសករាជ1572ឆ្លៀតពេលដែលព្រះបាទបរមរាជាប្រយុទ្ធនឹងពួកលាវសៀមលើកទ័ពមកដណ្ដើមបាននគររាជសីមាបច្ចឹមបុរីនិងចន្ទបុរីទី8នៅឆ្នាំ1588ដោយក្បត់នឹងសន្ធិសញ្ញាមិត្តភាពខ្មែរសៀមពួកសៀមបានលើកទ័ពមកព័ទ្ធក្រុងលង្វែក3ខែតែមិនបានសម្រេចហើយប្រើល្បិចបាញ់ប្រាក់ឌួងចូលគុំឫស្សីដែលជារបងការពារក្រុងលង្វែកទី9នៅឆ្នាំ1594សៀមលើកទ័ពមកវាយយកបានក្រុងលង្វែកដោយបានដាក់ទ័ពឲ្យនៅត្រួតត្រាផងដូច្នេះយើងឃើញថាសៀមជាមេគ្រោះថ្នាក់មួយដែលតែងតែពងលេបត្របាក់យកទឹកដីខ្មែរមិនឈប់ព្រះបាទស្រីសុរិយោពណ៌ដែលត្រូវសៀមចាប់យកទៅកាលពីក្រុងលង្វែកត្រូវបានវាយយកបាននោះបានត្រឡប់មកស្រុកខ្មែរវិញហើយបានដឹងច្បាស់អំពីគំនិតរបស់សៀមនេះទើបទ្រង់រិះរកមធ្យោបាយដើម្បីគេចពីគ្រោះថ្នាក់បាត់បង់ទឹកដីទៅក្នុងដៃពួកសៀមនេះដោយទ្រង់បានសម្លឹងឃើញនគរថ្មីមួយទៀតនៅទិសខាងកើតដែលទើបតែកម្ចាត់បាននៅប្រទេសចម្ប៉ាដែលធ្លាប់តែយាយីខ្មែរដែរនោះគឺប្រទេសអាណាមតើហេតុអ្វីបានជានគរអាណាមក្លាយជានគរជាទីទុកចិត្តចំពោះព្រះបាទស្រីសុរិយោពណ៌ក្នុងការចងមេត្រីភាពរួមកម្លាំងទប់ទល់នឹងឥទ្ធិពលសៀមការពិតទៅពួកអាណាមក៏មិនខុសពីពួកសៀមដែរពួកនេះជាអតីតប្រជាជនដែលរស់នៅក្នុងទឹកដីចិនភាគខាងត្បូងក្នុងខេត្តយូណានបន្ទាប់ពីមានការរើបម្រាស់ជាច្រើនលើក
ហើយក៏ត្រូវពួកចិនបង្ក្រាបជាច្រើនលើកទឹកដីអាណាមភាគខាងជើងសព្វថ្ងៃត្រូវបានចិនហៅថាអាណាមជូហូគូដែលមានន័យថាប្រទេសក្រោមអាណានិគមនៅចុងរាជវង្សថាងពួកនេះបានរើបម្រាស់បានសម្រេចហើយប្រកាសខ្លួនជាអ្នកឯករាជ្យក្រោមការដឹកនាំរបស់រាជវង្សលីឆ្នាំ111មុនគ្រិស្តសករាជរហូតដល់ឆ្នាំ923នៃគ្រិស្តសករាជដោយធ្វើការពង្រីកទឹកដីមកភាគខាងត្បូងគឺការឈ្លានពានទឹកដីប្រទេសចម្ប៉ាគ្រិស្តសករាជឆ្នាំ1470ក្រោមការដឹកនាំរបស់ស្ដេចអាណាមលេថាញ់តុនរាជធានីវិជ័យរបស់នគរចម្ប៉ាបានធ្លាក់ក្នុងដៃពួកអាណាមនៅសល់តែទឹកដីមួយចំនួនតូចនៅភាគខាងត្បូងដែលមិនទាន់វាយយកបានគ្រិស្តសករាជឆ្នាំ1600វិបត្តិផ្ទៃក្នុងបានកើតឡើងក្នុងរាជាណាចក្រអាណាមបណ្ដាលឲ្យរាជាណាចក្រនេះត្រូវបែងចែកជាពីរហើយបន្តច្បាំងគ្នាឯងគឺទី1ទឹកដីភាគខាងជើងដែលមានព្រំប្រទល់ជាប់នឹងចិនដឹកនាំដោយរាជវង្សលេគាំទ្រដោយពួកស្ដេចត្រាញ់ត្រកូលត្រិញទី2ទឹកដីភាគខាងត្បូងដឹកនាំដោយស្ដេចត្រាញ់ត្រកូលខ្វៀនដែលបើទោះបីជាមានចំនួនជាមួយនឹងភាគខាងជើងក៏ដោយក៏ពួកនេះនៅបន្តឈ្លានពានទឹកដីចម្ប៉ារហូតបានសម្រេចជាស្ថាពរនៅឆ្នាំ1693ដែររាជធានីរបស់ស្ដេចត្រាញ់ត្រកូលខ្វៀននេះមានឈ្មោះថាក្រុងវេបើដូច្នេះហើយគេអាចសន្មត់បានថាទន្ទឹមពេលដែលសៀមកំពុងតែគំរាមកំហែងដល់សន្តិភាពសន្តិសុខនិងស្ថិរភាពរបស់ខ្មែរពួកអាណាមបានពង្រីកខ្លួននិងឥទ្ធិពលដ៏ធំមួយសម្រាប់ជាទីសម្លឹងមើលរបស់ព្រះមហាក្សត្រខ្មែរដែលកំពុងតែត្រូវការដៃគូជំនួយមិនបង្អែបង្អង់ព្រះបាទស្រីសុរិយោពណ៌បានបញ្ជូនបណ្ណាការនិងរាជទូតទៅសុំចងមេត្រីភាពនឹងស្ដេចត្រាញ់ត្រកូលខ្វៀននេះហើយធ្វើការអភិសេកបុត្រាច្បងរបស់ទ្រង់ព្រះនាមជ័យជាថាទី2ជាមួយបុត្រីស្ដេចត្រាញ់អាណាមព្រះនាងចៅឯកសារអាណាមថាព្រះនាងមានព្រះនាមថាងុកវ៉ានទុកជាចំណងមេត្រីភាពតាមទម្លាប់សម័យបុរាណនៅភ្លាមព្រឹត្តិការណ៍នេះធ្វើឡើងនៅគ្រិស្តសករាជឆ្នាំ1618ព្រះបាទជ័យជាថាទី2បានឡើងសោយរាជ្យនៅគ្រិស្តសករាជ1618ដែលមាននាមសម្រាប់រាជថាព្រះបាទសម្ដេចព្រះរាជឱកាព្រះជ័យជាថាធិរាជរាមាធិបតីបរមបពិតក្នុងព្រះជន្មាយុ40ព្រះវស្សាមានមហេសីជាបុត្រីរបស់នគរអាណាមព្រះនាងចៅព្រះឧទ័យជាអនុជដែលមានព្រះជន្ម39វស្សាបានទទួលឋានៈជាព្រះមហាឧបរាជមាននាមថាឧទ័យបរមរាជាដែលមានរាជវាំងនៅរួមគ្នានៅឯល្វីអែមនៅឆ្នាំ1620ទ្រង់បានយាងមកគង់នៅក្រុងឧដុង្គដែលក្សត្រក្រោយៗមកសុទ្ធតែគង់នៅក្រុងនេះជាហេតុដែលនាំឲ្យអ្នកប្រវត្តិសាស្ត្រកំណត់ថាឆ្នាំ1620ជាឆ្នាំចាប់ផ្ដើមនៃសម័យឧដុង្គក្នុងរជ្ជកាលរបស់ទ្រង់ព្រះអង្គបានបោះបង់ចោលនៅទម្លាប់បែបសៀមហើយលើកយកទម្លាប់បែបខ្មែរមកប្រើជំនួសវិញដើម្បីជាការបង្ហាញឲ្យឃើញថាព្រះអង្គមិនទទួលស្គាល់នៅអំណាចរបស់សៀមតទៅទៀតទេទ្រង់បញ្ញត្តិឲ្យបណ្ដាមុខមន្ត្រីធំតូចទូលឆ្លើយនឹងព្រះអង្គថាសម្ដេចព្រះនរាយណ៍នរនាថអគ្គមហេសីរបស់ទ្រង់គឺព្រះនាងចៅត្រូវហៅថាសម្ដេចព្រះភគវតីព្រះស្រីវរៈក្សត្រីចំណែកព្រះឧទ័យវិញបានកំណត់ឲ្យគេហៅថាព្រះភូធរៈនរនាថចំណែកព្រះចៅសៀមបានឆ្លើយតបវិញចំពោះការមិនទទួលស្គាល់អំណាចរបស់ខ្លួននិងការដែលខ្មែរហ៊ានទៅចងមេត្រីភាពនឹងអាណាមនោះបានលើកទ័ពមកវាយខ្មែរ2លើកគឺនៅឆ្នាំ1622ស្ដេចសៀមថៃណាបានលើកទ័ពមួយកងមកដល់ភ្នំចុងគៀងអតីតខេត្តបរិបូរណ៍ប៉ុន្តែត្រូវព្រះបាទជ័យជាថាទី2នាំទ័ពទៅកម្ចាត់បានហើយហៅពួកឆ្លើយសឹកដែលចាប់បាននោះថាសៀមចុងគៀងនិងលើកទី2នៅឆ្នាំ1623តាមជើងទឹកដោយស្រីធម្មរាជាមកដល់ខេត្តពីមកំពតតែត្រូវព្រះមហាឧបរាជឧទ័យនាំទ័ពទៅកម្ចាត់បានទៀតចាប់ពីពេលនោះមក
សៀមហាក់ដូចជាស្ងាត់ពុំឃើញធ្វើសកម្មភាពអ្វីទៀតទេបែរទៅមើលញាតិថ្មីរបស់ខ្មែរយើងនៅភាគខាងកើតប្រទេសវិញម្ដងកាលនោះនគរអាណាមពុំទាន់មានស្ថិរភាពនៅឡើយទេណាដោយសារចម្បាំងជាមួយរាជវង្សលេដែលមានការគាំទ្រពីស្ដេចត្រាញ់ត្រកូលត្រិញណាមួយត្រូវពើប្រទះនិងទុរភិក្សជារឿយៗបានធ្វើឲ្យពួកអាណាមមួយចំនួនបានលបចូលទឹកដីខ្មែរនៅខេត្តបារ៉ានិងដូនៃដើម្បីកាប់ឆ្ការព្រៃយកដីធ្វើស្រែហើយចំនួនមនុស្សលបចូលមកក៏កាន់តែច្រើនឡើងព្រោះទឹកដីទំនេរមានចំនួនច្រើនម្យ៉ាងតំបន់ទាំងនោះពុំសូវមានប្រជារាស្ត្រខ្មែររស់នៅផងបន្ថែមដោយភាពធូររលុងរបស់អាជ្ញាធរប្រចាំខេត្តផងនៅគ្រិស្តសករាជ1623គណៈបេសកទូតអាណាមួយក្រុមត្រូវបានគេបញ្ជូនមកកាន់ក្រុងឧដុង្គដោយនាំមកនៅបណ្ណាការល្អវត្ថុមានតម្លៃដែលជាដង្វាយចំពោះព្រះបាទជ័យជេដ្ឋាជាបុត្រសនិសារបស់នគរអាណាមបេសកទូតនេះបាននាំមកនៅសេចក្តីស្នើសុំរបស់ព្រះចៅក្រុងវេដើម្បីឲ្យព្រះបាទជ័យជេដ្ឋាធ្វើនៅសេចក្តីអនុគ្រោះនិងអនុញ្ញាតឲ្យជនជាតិអាណាមបង្កើតគ្រឹះស្ថានជំនួញនៅតំបន់ព្រៃនគរនិងកំពង់ក្របីសម្រាប់ហាត់ទ័ពនិងយកទៅទប់ទល់នឹងពួកស្ដេចត្រាញ់ត្រកូលត្រិញដោយសន្យាសងវិញនៅ5ឆ្នាំក្រោយព្រះបាទជ័យជេដ្ឋាទី2ទ្រង់ព្រះរាជានុញ្ញាតដោយសំអាងទៅលើសម្ព័ន្ធមេត្រីភាពនិងយល់ដល់ព្រះភ័ក្ត្រព្រះមហេសីរបស់ខ្លួនចាប់ពីពេលនោះមកដោយមានការលើកទឹកចិត្តពីព្រះចៅក្រុងវេផងពួកអាណាមបានជញ្ជូនកូនចៅចូលមករស់នៅលើទឹកដីនេះកាន់តែច្រើនឡើងថែមទៀតដោយគ្មានប្រតិកម្មពីមន្ត្រីឬព្រះរាជាខ្មែរទេបន្ទាប់មកដោយយកលេសសន្តិសុខនិងប្រសិទ្ធភាពក្នុងការគ្រប់គ្រងប្រជារាស្ត្រទាំងនោះព្រះចៅក្រុងវេបានបញ្ជូនមេទ័ពម្នាក់ឲ្យទៅឈរជើងប្រចាំនៅតំបន់នោះទៀតពួកមន្ត្រីដែលបានចូលមកទាំងនោះបានចូលមកតាំងទីនៅតំបន់ដែលមានជីជាតិដូចជាតាមមាត់ទន្លេស្ទឹងនិងទីប្រសពមុខនៃផ្លូវទឹកទាំងឡាយបណ្ដាឲ្យខ្មែរដែលមានចំនួនតិចបានដកខ្លួនឆ្ងាយព្រោះមិនចេះរស់នៅច្របូកច្របល់និងអ្នកចំណូលថ្មីដែលមានទំនៀមទម្លាប់ខុសប្លែកគ្នាពេកនៅឆ្នាំ1628នៅពេលដែលព្រះបាទជ័យជេដ្ឋាទី2ចូលទីបង្គត់ទៅទឹកដីខ្មែរភាគខាងកើតចាប់ពីបារ៉ាដូនៃទៅទល់នឹងអតីតទឹកដីប្រទេសចម្ប៉ាមានសុទ្ធតែជនជាតិអាណាមពាសពេញអស់ទៅហើយពួកអាណាមពុំបានបង្វិលសងខេត្តទាំងពីរនេះមកខ្មែរវិញតាមការសន្យារបស់ខ្លួនឡើយបន្ទាប់ពីព្រះបាទជ័យជេដ្ឋាទី2ចូលទីបង្គត់ទៅវិបត្តិរាជវង្សខ្មែរបានកើតឡើងរហូតដល់មានការពឹងពាក់បរទេសមានអាណាមនិងសៀមជាដើមដែលជាហេតុធ្វើឲ្យបរទេសទាំងពីរមានឱកាសអាចលូកដៃចូលកិច្ចការក្នុងប្រទេសខ្មែរបានដើម្បីឲ្យកាន់តែងាយយល់ពីព្រឹត្តិការណ៍ដែលកើតមានក្នុងដំណើរនៃចំនួនរាជវង្សនេះយើងនឹងពិនិត្យមើលខ្សែស្រឡាយនិងញាតិវង្សនៅដំណាក់កាលទី1នៃសម័យឧដុង្គជាមុនសិនញាតិវង្សនៅពាក់កណ្ដាលទី1នៃសម័យឧដុង្គព្រះបាទស្រីសុរិយោពណ៌ព្រះបាទជ័យជេដ្ឋាទី2ព្រះបាទឧទ័យព្រះបាទពញាតោព្រះបាទពញានុអង្គច័ន្ទវតីព្រះបាទពញាច័ន្ទអង្គនុនអង្គសូអង្គតន់អង្គអឹមព្រះបាទស្រីជ័យជេដ្ឋាព្រះអង្គជីព្រះអង្គសូព្រះអង្គនុនព្រះអង្គយ៉ងធម្មរាជាកៅហ្វាអង្គអឹមអង្គតងអង្គអឹមអង្គហេងអង្គស្ងួននិងអង្គសថាអង្គសូឬឧទ័យអង្គនុនអង្គតន់ឬឧទ័យនិងអង្គអេងជ័យជេដ្ឋាទី2ចូលទីបង្គត់ពួកនាម៉ឺនមន្ត្រីសេនាបតីបានសូមយាងព្រះមហាឧបរាជឧទ័យឲ្យឡើងសោយរាជ្យតែព្រះអង្គប្រកែកពុំព្រមសោះដោយព្រះអង្គទទួលយកឋានៈជាព្រះឧបយោរាជកាន់អំណាចបណ្ដោះអាសន្នទម្រាំមានព្រះរាជាឡើងសោយរាជ្យឧទ័យបានកាន់កាប់កិច្ចការប្រទេសពីឆ្នាំ1628ដល់ឆ្នាំ1629ដោយមាននាមថាព្រះធម្មនាថយមរាជធម្មៈនៅឆ្នាំ1629ពញាតោដែលជាបុត្រច្បងរបស់ជ័យជេដ្ឋាទី2បានសឹកពីព្រះភ្នោះ
មកទទួលរាជសម្បត្តិពញាតូទ្រង់ឡើងសោយរាជនៅគ្រិស្តសករាជឆ្នាំ1629ដោយយកព្រះនាមសម្រាប់រាជថាព្រះបាទសម្ដេចព្រះរាជឱកាព្រះស្រីធម្មោរាជាធិរាជរាមាធិបតីដែលមានរាជវាំងនៅកោះឃ្លោកទ្រង់បានឲ្យគេដូរពិធីការដែលព្រះរាជាមុនបានធ្វើជាច្រើនលើករួចមកហើយដោយឲ្យអ្នកទាំងពួងហៅព្រះអង្គថាព្រះរាជសម្ភារបារមីពិសេសនិងឲ្យហៅអតីតព្រះរាជានុសិទ្ធឧទ័យថាព្រះភូវនិតគេនៅចាំបានថាកាលពីមិនទាន់សោយរាជពញាតូត្រូវបានបិតាផ្សំផ្គុំឲ្យជាគូនឹងច័ន្ទវតីប៉ុន្តែក្រោយមកដោយពញាតូជួបព្រះភ្នោះនៅឯនគរវត្តទើបស្នេហានេះត្រូវអាឃាតជាចៃដន្យច័ន្ទវតីត្រូវបានឧទ័យដែលជាព្រះបិតុលាចាប់ចិត្តស្រឡាញ់ហើយយកនាងធ្វើជាមហេសីដោយគ្មានប្រតិកម្មពីពញាតូអ្វីទាំងអស់គ្រិស្តសករាជឆ្នាំ1633ពញាតូបានលើកទ័ពទៅវាយយកខេត្តនគររាជសីមាតែមិនបានសម្រេចតែឯកសាររបស់លោកអាដេម៉ាលេក្លៀសរសេរថាមិនអាចឈរជើងនៅទីនោះបានក៏លើកទ័ពត្រឡប់មកវិញគៀបបានឆ្លើយសឹកមួយចំនួនមកផងពេលយាងត្រឡប់មកវិញទ្រង់ឈៀងចូលនគរវត្តជាកន្លែងដែលទ្រង់ធ្លាប់បួសរីឯឧបយោរាជឧទ័យបាននាំមន្ត្រីសេនាបតីនាម៉ឺនសពមុខមន្ត្រីទៅទទួលធ្វើឲ្យពញាតូបានជួបនឹងច័ន្ទវតីហើយភ្លើងស្នេហាបានឆាបឆេះឡើងវិញគូស្នេហ៍នេះបានសរសេរលិខិតឆ្លើយឆ្លងគ្នាដោយលុចលាក់គេបានបង្កើតឧបាយហើយកឋិនទៅនគរវត្តដើម្បីបានជួបគ្នានៅពេលត្រឡប់មកដល់ដងវិញព្រះឧបយោរាជឧទ័យបានធ្លាក់ខ្លួនឈឺរីឯច័ន្ទវតីបានធ្វើបាយកលទៅបន់ស្រន់ព្រះពុទ្ធនៅវត្តវិហារសួរក្បែរវាំងកោះឃ្លោករបស់ពញាតូដើម្បីបានឱកាសជួបគ្នាហើយក៏លែងត្រឡប់ទៅវាំងឧដុង្គវិញជម្លោះរវាងឧទ័យនិងពញាតូដណ្ដើមនាងច័ន្ទវតីបានកើតឡើងឧទ័យបាននាំទ័ពវាយចូលរាជវាំងកោះឃ្លោកដោយសំអាងថាព្រះរាជាលួចប្រពន្ធខ្លួនដោយមាននាំទាហានព័រទុយហ្គាល់ទៅជាមួយផងពញាតូដែលមិនអាចទប់ទល់នឹងកម្លាំងទ័ពរបស់ព្រះឧទ័យបានក៏បានភៀសព្រះកាយតាមទូកទៅដល់ខេត្តកញ្ជរដែលនៅភាគខាងជើងនៃប្រទេសប៉ុន្តែការដេញតាមប្រកិតធ្វើឲ្យទ្រង់និងច័ន្ទវតីត្រូវចែកផ្លូវគ្នាហើយទ្រង់បានឡើងពួនលើចុងត្នោតទាហានព័រទុយហ្គាល់បានបាញ់ទ្រង់ទម្លាក់ពីលើចុងត្នោតប៉ុន្តែមុននឹងសុគតទ្រង់បានឃាត់ទាហានទាំងនោះដើម្បីចារពីកំហុសដែលទ្រង់ងប់ងល់នឹងស្នេហាលើស្លឹកត្នោតដើម្បីទុកជាមេរៀនដល់មនុស្សជំនាន់ក្រោយពញាតូត្រូវគេធ្វើគុតនៅឆ្នាំ1634ក្នុងព្រះជន្មាយុ29វស្សារីឯច័ន្ទវតីត្រូវបានគេចាប់បាននៅពេលបន្ទាប់មកហើយនាំមករាជវាំងឧដុង្គធ្វើទោសប្រហារជីវិតទៅថ្មីត្បិតតែពញាតូមានរឿងអាស្រូវស្នេហាប៉ុន្តែទ្រង់ត្រូវបានគេចាត់ទុកជាអ្នកមានចំណេះដឹងជ្រៅជ្រះខាងអក្សរសាស្ត្រដែលស្នាមព្រះហស្ថរបស់ទ្រង់រួមមានរាជសព្ទឬច្បាប់ព្រះរាជសម្ភារគ្រិស្តសករាជ1622សរសើរហែមនអ្នកមាសគ្រិស្តសករាជ1629កាបនិរាសគ្រិស្តសករាជ1630ហិនលក្សកលគ្រិស្តសករាជ1630បន្ទាប់ពីពញាតូចូលទីបង្គត់អ្នកដែលស្នងរាជគឺបុត្រទី2របស់ព្រះបាទជ័យជេដ្ឋាទី2បានឡើងសោយរាជគឺពញានុព្រះបាទពញានុឬព្រះអង្គទងរាមាធិបតីគ្រិស្តសករាជ1635ដល់1639ពញានុបានឡើងសោយរាជនៅវាំងឧដុង្គក្នុងព្រះជន្ម23វស្សាដោយមាននាមសម្រាប់រាជថាព្រះបាទសម្ដេចព្រះរាជឱកាព្រះអង្គទងរាជាធិរាជរាមាធិបតីបរមបពិតក្នុងរជ្ជកាលរបស់ទ្រង់នៅគ្រិស្តសករាជ1638មានការបះបោរមួយដឹកនាំដោយពួកចាមនៅរលាងគ្រឿលប៉ុន្តែត្រូវបានទ្រង់ដឹកនាំទៅបង្ក្រាបវិញបានពងសាវតាខ្មែរបានសរសេរថាទ្រង់បានទឿនទាយកដីព្រៃនគរនិងកំពង់ក្របីមកវិញប៉ុន្តែព្រះនាងចៅបានសុំពន្យាពេលចាំព្រះនាងចូលទីបង្គត់សិនចាំយកមកវិញទ្រង់បានផ្លាស់ប្ដូររូបមន្តពិធីការ
ដោយឲ្យគេហៅព្រះអង្គថាព្រះករុណាពិសេសព្រះអង្គរាជទ្រង់ចូលទីបង្គត់នៅខែមិថុនាឆ្នាំ1639ភាពត្រឹមត្រូវអ្នកដែលត្រូវឡើងសរិទ្ធបន្តគឺពញាច័ន្ទដែលជាបុត្រាពៅរបស់ជ័យជេដ្ឋាទី2ប៉ុន្តែតាមការបង្ហាញពីអភយរាជឧទ័យនិងមានការព្រមព្រៀងពីមន្ត្រីសពមុខផងគេបានតែងតាំងអង្គនុនដែលជាបុត្រាច្បងរបស់ឧទ័យឲ្យសោយរាជព្រះអង្គនុនឬបទុមរាជា គ្រិស្តសករាជ1639ដល់1641អង្គនុនឡើងសោយរាជក្នុងព្រះជន្ម24វស្សាដែលមាននាមសម្រាប់រាជថាព្រះបាទសម្ដេចព្រះរាជឱកាព្រះបទុមរាជាធិរាជរាមាធិបតីទ្រង់បានយកបុត្រីរបស់ព្រះបាទជ័យជេដ្ឋាទី2ដែលឯកសារសៀមបានបង្ហាញឈ្មោះថាអ្នកយ៉ាជាអគ្គមហេសីហើយមានបុត្រមួយអង្គនាមស្រីជ័យជេដ្ឋានៅគ្រិស្តសករាជ1641ព្រះរាជបុត្រពៅរបស់ជ័យជេដ្ឋាទី2គឺពញាច័ន្ទដែលខឹងមិនបានឡើងសោយរាជក៏បាននាំទ័ពចូលរាជវាំងធ្វើគុតអង្គនុនហើយឡើងសោយរាជចំណែកបុត្រ3អង្គទៀតរបស់ឧទ័យរួមមានអង្គសូវអង្គតន់និងអង្គអឹមបានលាក់ខ្លួននៅក្នុងវត្តមួយព្រះបាទពញាច័ន្ទឬរាមាធិបតីឬព្រះរាមចូលសាសគ្រិស្តសករាជ1642ដល់1659ពញាច័ន្ទបន្ទាប់ពីធ្វើឃាតអង្គនុននិងឧទ័យរួចហើយបានឡើងសោយរាជដោយមាននាមសម្រាប់រាជថាព្រះបាទសម្ដេចព្រះរាមាធិបតីក្នុងព្រះជន្ម23វស្សានៅក្នុងដំណើរកម្សាន្តមួយរបស់ទ្រង់នៅឆ្នាំ1644ទៅភូមិឃ្លាំងស្បែកដែលមានចម្ងាយប្រហែល10គីឡូម៉ែត្រពីកំពង់ហ្លួងព្រះអង្គបានចាប់ចិត្តលើនារីចាម្នាក់ឈ្មោះហ្វាទីម៉ាដោយបានតែងតាំងនាងជាស្នំឯកហើយព្រះអង្គបានកាន់សាសនាអ៊ីស្លាមដែលប្រជារាស្ត្រហៅទ្រង់ថាព្រះរាមចូលសាសហើយបញ្ជាឲ្យមន្ត្រីកាន់យកទំនៀមទម្លាប់ចាមទ្រង់បានតែងតាំងចៃសុនជាបិតាក្មេកឲ្យឡើងជាសម្ដេចបរទេសរាជសកម្មភាពរបស់ទ្រង់បានបង្កការមិនសប្បាយចិត្តយ៉ាងខ្លាំងដល់ពួកមន្ត្រីនិងប្រជារាស្ត្រស្របពេលនោះដែរទ្រង់ក៏បានរំលឹកដល់ទឹកដីព្រៃនគរនិងកំពង់ក្របីប៉ុន្តែត្រូវព្រះនាងចៅសូមពន្យាពេលបន្តទៅទៀតនៅគ្រិស្តសករាជ1653បុត្រារបស់ឧទ័យ2អង្គគឺអង្គសូនិងអង្គតន់ដែលបានលាក់ខ្លួននោះក៏បានបញ្ចុះបញ្ចូលរាជជាសម្ងាត់ហើយលើកទ័ពទៅច្បាំងជាមួយនឹងព្រះអង្គច័ន្ទតែច្បាំងមិនឈ្នះក៏ចូលទៅជ្រកកោននឹងក្សត្រីអង្គជើព្រោះក្សត្រីអង្គនេះក៏មានការមិនពេញចិត្តដែលព្រះអង្គច័ន្ទទាមទារដីព្រៃនគរនិងកំពង់ក្របីព្រះនាងបានឲ្យយោបល់ថាឲ្យទៅសូមជំនួយពីព្រះចៅក្រុងវេនៅឆ្នាំ1658ស្ដេចយួនថៃតុងបានបញ្ជូនទ័ព 2000 នាក់ជាការគាំទ្រដល់អង្គសូនិងអង្គតន់ដឹកនាំដោយឧត្តមសេនីយ៍អ៊ុងហៀងធូចូលមកស្រុកខ្មែរហើយបើកឆាកប្រយុទ្ធជាមួយព្រះអង្គច័ន្ទនៅព្រែកតាតេននេះជាលើកទី1ហើយដែលយួនលូកដៃចូលកិច្ចការនគរខ្មែរហើយធ្វើឡើងដោយកម្លាំងទ័ពទៀតផងព្រះអង្គច័ន្ទអ៊ីប្រាហ៊ីមបរាជ័យត្រូវពួកយួនចាប់យកទៅក្រុងវេរហូតចូលទីវង្គតនៅឆ្នាំ1659ការលើកទ័ពយួនមកនេះនៅពេលទទួលបានជ័យជំនះពួកគេពុំបានដកត្រឡប់ទៅវិញទេពួកនេះមានគម្រោងការវាយត្រួតត្រាក្រុងឧដុង្គប៉ុន្តែត្រូវបានអង្គសូនិងអង្គតន់ដឹងក៏រៀបចំទ័ពដើម្បីទប់ទល់ចម្បាំងខ្មែរនិងយួនបានកាត់ឡើងដោយសារមានការត្រៀមទុកការពារជាមុនរបស់អង្គសូនិងអង្គតន់ទ័ពយួនទទួលបរាជ័យហើយថយទៅវិញក្រោយពីដេញទ័ពយួនឲ្យត្រឡប់ទៅវិញអង្គសូដែលជាបុត្រទី2របស់ឧទ័យបានឡើងសោយរាជអង្គសូឬបរមរាជា គ្រិស្តសករាជ1659ដល់1672គ្រិស្តសករាជឆ្នាំ1659អង្គសូបានធ្វើពិធីប្រស្ដាពិសេសសោយរាជក្នុងព្រះជន្ម29វស្សាដោយមាននាមសម្រាប់រាជថាសម្ដេចព្រះបរមរាជាធិរាជរាមាធិបតីតែងតាំងអង្គលីជាអគ្គមហេសីដែលមាននាមថាសម្ដេចព្រះភគវតី
ព្រះចោមក្សត្រីហើយនៅឆ្នាំ1661បានតែងតាំងអង្គតន់ឲ្យឡើងជាទីអភយរាជនៅគ្រិស្តសករាជ1672ទ្រង់សពព្រះតីផ្សំផ្គុំបុត្រីរបស់ទ្រង់ព្រះនាមអង្គស្រីធីតាដែលជាបុត្ររបស់អ្នកម្នាងពៅឲ្យទៅស្រីជ័យជេដ្ឋាដែលជាបុត្ររបស់អង្គនុនជាបុត្រច្បងរបស់ឧទ័យដែលត្រូវព្រះអង្គច័ន្ទអ៊ីប្រាហ៊ីមធ្វើគុតបើគិតទៅស្រីជ័យជេដ្ឋានេះគឺជាក្មួយរបស់អង្គសូរជាអកុសលនៅប៉ុន្មានខែក្រោយមកបុត្រសេនិសារូបនេះបានដឹកនាំបពុចូលរាជវាំងធ្វើគុតព្រះអង្គសូរចំណែកព្រះឧបយោរាជតន់បានភៀសខ្លួនទៅស្រុកយួនជាមួយនឹងអង្គនុនដែលជាបុត្រច្បងរបស់អង្គស្រីជ័យជេដ្ឋាក៏ឡើងសោយរាជស្រីជ័យជេដ្ឋាឬបទុមរាជាគ្រិស្តសករាជ1672ដល់1673ក្នុងព្រះជន្ម33វស្សាស្រីជ័យជេដ្ឋាបានអភិសេកគ្រងរាជភ្លាមបន្ទាប់ពីធ្វើគុតបិតាក្មេកដែលជាព្រះបេតុលារបស់ខ្លួនដោយបានបង្ខំអង់គ្លេសដែលជាអគ្គមហេសីរបស់អង្គសូរមកធ្វើជាមហេសីរបស់ខ្លួនទៀតព្រះអង្គយកនាមសម្រាប់លេខថាព្រះបាទសម្ដេចព្រះបទុមរាជាធិរាជរាមាធិបតីបន្ទាប់ពីសោយរាជបាន5ខែត្រូវបានអង់គ្លេសនេះធ្វើការតាក់ទងជាមួយពួកចាមជាកូនចៅដែលធ្លាប់គាំទ្រអង្គច័ន្ទអ៊ីប្រាហ៊ីមឲ្យមកធ្វើគុតវិញនៅឆ្នាំ1673រាជសម្បត្តិក៏បានប្រគល់ទៅបុត្រច្បងរបស់អង្គសូរគឺអង្គជីឬព្រះកែវហ្វាគ្រិស្តសករាជ1673ដល់1675អង្គជីក្នុងព្រះជន្ម21វស្សាត្រូវបានគេតែងតាំងឲ្យសោយរាជនៅឧដុង្គដែលមាននាមសម្រាប់រាជថាព្រះកែវហ្វាអ្នកម្នាងពៅរបស់ទ្រង់បានបុត្រមួយអង្គដាក់នាមថាអង្គយ៉ងគួររំលឹកថាពេលមានឃាតកម្មលើរូបព្រះអង្គសូរឆ្នាំ1672ព្រះឧបយោរាជតន់និងអង្គនុនដែលជាបុត្ររបស់អង្គបានភៀសព្រះកាយទៅស្រុកយួននៅឆ្នាំ1673ព្រះអង្គម្ចាស់ទាំងពីរអង្គនេះបាននាំទ័ពយួន 10000 នាក់ប្រាថ្នាមកសម្លាប់ស្រីជ័យជេដ្ឋាវិញដោយពុំបានដឹងថាស្រីជ័យជេដ្ឋានេះត្រូវបានគេធ្វើគុតបាត់ទៅហើយនោះទេផ្ទុយទៅវិញព្រះកែវហ្វាឃើញព្រះបេតុលាតន់និងបងប្អូនជីដូនមួយគឺអង្គនុនលើកទ័ពយួនមកទ្រង់ស្មានថាអ្នកទាំងពីរមកដណ្ដើមរាជក៏ចេញទ័ពច្បាំងនៅបន្ទាយភ្នំពេញតែមិនចាញ់មិនឈ្នះអង្គតន់ក៏ថយទ័ពទៅត្រើយខាងល្វីអែមរួចលើកទ័ពវាយបែកបន្ទាយភ្នំពេញប្រងបង្ហោះទៅឧដុង្គស្រាប់តែប្រឈួនហើយសគត់ទៅទុកឲ្យអង្គនុនច្បាំងបន្តព្រះកែវហ្វាលើកទ័ពទៅច្បាំងទៀតធ្វើឲ្យទ័ពយួនចាក់ខ្ចាយរត់ទៅស្រុកអស់នៅសល់តែទ័ពខ្មែររបស់អង្គនុនពេលនោះអង្គនុនត្រូវបានអ្នកគាំទ្រថ្វាយព្រះនាមថាសម្ដេចព្រះបទុមរាជាមហាឧបយោរាជដើម្បីជាការលើកកិត្តិយសដល់ទ្រង់និងពង្រីកឥទ្ធិពលក្នុងទឹកចិត្តកងទ័ពព្រះកែវហ្វាលើកទ័ពទៅច្បាំងទៀតតែទ្រង់ប្រឈួនហើយសគត់ទៅអនុជរបស់កែវហ្វាព្រះនាមអង្គស៊ូបន្តភារកិច្ចធ្វើសង្គ្រាមជាបន្តទៀតជាមួយនឹងអង្គនុនធ្វើឲ្យអង្គនុនត្រូវបរាជ័យភៀសព្រះកាយទៅស្រុកយួនជាថ្មីម្ដងទៀតនៅឆ្នាំ1675នៅតាមផ្លូវទៅស្រុកយួនអ្នកម្នាងអែមរបស់អង្គនុនប្រសូតបានបុត្រាមួយអង្គដាក់នាមថាដោយព្រះអជ្ជកោរបស់ខ្លួនដែរនៅពេលវាយរុញច្រានឲ្យអង្គនុនភៀសព្រះកាយទៅស្រុកយួនហើយអង្គស៊ូបានឡើងសោយរាជអង្គស៊ូឬព្រះជ័យជេដ្ឋាឬចៅពញាសូររជ្ជកាលទី1គ្រិស្តសករាជ1675ដល់1695នៅឆ្នាំ1675អង្គស៊ូដែលមានព្រះជន្ម19វស្សាបានឡើងសោយរាជដោយមាននាមសម្រាប់លេខថាសម្ដេចព្រះជ័យជេដ្ឋាបរមសុរិន្ទរាជនៅឆ្នាំ1676ទ្រង់បានយាងមកគង់នៅរាជវាំងទ្រនំជ្រឹងខេត្តសំរោងទងនៅឆ្នាំ1679
នៅប្រទេសចិនពួកម៉ាន់ជូបានវាយកំទេចរាជវង្សមីងមន្ត្រីចិនពីររូបដែលបម្រើការនៅក្នុងរាជវង្សវិញគឺយើងងាន់ដិចនិងត្រឹងធឿងស្វៀងពុំព្រមចុះចូលនឹងពួកម៉ាន់ជូទេក៏នាំគ្នា 3000 នាក់និងសំពៅចំនួន 50មកជ្រកកោននឹងស្ដេចយួនថៃតុងបានបញ្ជូនជនទាំងនោះឲ្យទៅនៅក្នុងតំបន់យ៉ាដេញក្រោយមកពួកនេះបានបំបែកគ្នាទៅរស់នៅក្នុងខេត្តដូណៃនិងមេសរប្រកបរបរស្រែចម្ការបង្កើតជាក្រុងមានឈ្មួញបរទេសចូលមករកស៊ីជាមួយដូចជាពួកអឺរ៉ុបជប៉ុននិងជ្វាជាដើមក្នុងពេលដំណើរគ្នានោះដែរមានចិនម្នាក់ឈ្មោះម៉ាក់គីវបានភៀសខ្លួនពីខេត្តខ្វាងតុងមករស់នៅស្រុកខ្មែរដែរព្រោះពុំពេញចិត្តនឹងទម្លាប់ពួកម៉ាន់ជូគាត់ជាអ្នកជំនួយម្នាក់ដែលធ្លាប់ចេញចូលទៅហ្វីលីពីននិងក្រុងបាតាស្យាដោយមើលឃើញផ្ទៃក្នុងខ្មែរមានភាពច្របូកច្របល់និងឃើញមានឈ្មួញបរទេសចេញចូលច្រើនគាត់បានបើកក្បាលបៀយកតុងម្យ៉ាងទៀតដោយសារជីកបានកំណប់មួយគាត់បានក្លាយជាអ្នកមានស្តុកស្តម្ភហើយសង់បន្ទាយមួយនៅជាប់សមុទ្រហើយប្រមូលមនុស្សទៅរស់នៅត្រង់ខេត្តពីមកោះត្រល់កំពតកំពង់សោមក្រមួនសទឹកខ្មៅនិងត្រូវបានព្រះអង្គស៊ូតែងតាំងជាមន្ត្រីឲ្យឈរត្រួតត្រាតំបន់តាមឆ្នេរសមុទ្រសៀមនៅឆ្នាំ1687សៀមលើកទ័ពចូលវាយលុកតំបន់ពីមចាប់ខ្លួនគាត់ប៉ុន្តែគាត់បានរត់រួចត្រឡប់មកវិញនៅឆ្នាំ1700កាលពីឆ្នាំ1682អង្គនុនដែលច្បាំងចាញ់អង្គស៊ូហើយភៀសខ្លួនទៅស្រុកយួននោះបានប្រម៉ែប្រមូលពួកចិនដែលរស់នៅតំបន់ដូណៃយ៉ាដេញផ្សំគ្នាជាមួយនឹងទ័ពជំនួយយួនហើយលើកទ័ពមកវាយព្រះអង្គស៊ូដំបូងវាយយកបានខេត្តព្រះត្រពាំងបាសាក់បង្ហួសមកភ្នំពេញហើយវាយចូលក្រុងឧដុង្គចាប់បានមេដាព្រះអង្គស៊ូដែលគង់នៅវាំងត្រនំជ្រឹងឯសម្រោងទងបានអនុញ្ញាតឲ្យពញាហុកទៅរំដោះមេដាពីជ្រោយចង្វាមកវិញហើយទ្រង់លើកទ័ពទៅកម្ចាត់ទ័ពអង្គនុនរហូតដកថយទៅវិញនៅឆ្នាំ1683ទ្រង់យាងមកគង់នៅក្រុងឧដុង្គវិញអង្គនុនបានសុំជំនួយពីទ័ពយួន 20000 នាក់មកវាយបន្ទាយភ្នំពេញជាថ្មីម្ដងទៀតនៅឆ្នាំ1685ប៉ុន្តែបរាជ័យក៏ដកទ័ពទៅតាំងនៅបន្ទាយស្រីសន្ធរបន្ទាប់មកក៏ប្រជូនហើយសគត់ទៅនៅឆ្នាំ1688អង្គស៊ូប្រជូនហើយដាក់រាជថ្វាយព្រះមេដាគឺអ្នកមនាងតីប៉ុន្តែ3ខែក្រោយមកទ្រង់ជាសះស្បើយក៏ទទួលរាជសម្បត្តិវិញជាលើកទី2នៅឆ្នាំ1695ទ្រង់បានដាក់រាជឲ្យអង្គយ៉ងដែលជាបុត្ររបស់អង្គជីព្រះអង្គយ៉ងគ្រិស្តសករាជ1695នៅឆ្នាំ1695ក្នុងព្រះជន្ម23វស្សាបានទទួលការអភិសេកដែលមាននាមសម្រាប់លេខថាព្រះបាទសម្ដេចព្រះរាជឱកាព្រះនរាយរាមាធិបតីព្រះឧទ័យរាជាបរមបពិតដោយសោយរាជបាន10ខែក៏ប្រជូនហើយសគត់ទៅនៅឆ្នាំ1696រាជសម្បត្តិត្រូវបានថ្វាយទៅព្រះអង្គស៊ូវិញព្រះអង្គស៊ូរជ្ជកាលទី3គ្រិស្តសករាជ1696ដល់1699នៅគ្រិស្តសករាជ1697ព្រះអង្គស៊ូដែលមានបំណងប្រម៉ែប្រមូលរាជវង្សានុវង្សទ្រង់បានបញ្ជាឲ្យនាម៉ឺនលើកគ្រឿងបណ្ណាការទៅថ្វាយស្ដេចយួនសូមព្រះអង្គអឹមដែលជាបុត្ររបស់អង្គនុនជាមួយអ្នកមនាងអែមកាលពីរត់ទៅស្រុកយួនឆ្នាំ1675មកវិញទ្រង់បានលើកបុត្រីរបស់ព្រះអង្គឲ្យជាទេពីរបស់អង្គអឹមនោះទៀតផងក្នុងឆ្នាំ1699នេះមានមន្ត្រីម្នាក់ឈ្មោះអុកញ៉ានរិនអឹមដែលមានចរិតមិនល្អទ្រង់ក៏ហៅមកព្រានប្រដៅធ្វើឲ្យមន្ត្រីរូបនេះមានការខ្មាស់អៀននិងអន់ចិត្តរត់ចោលតំណែងទៅធ្វើជំនួញនៅកម្ពុជាភាគខាងក្រោមដែលជាប់សមុទ្របានជួបមន្ត្រីយួនក៏និយាយអុចអាលថាព្រះអង្គស៊ូជាក្សត្រមិនប្រកបដោយធម៌យកសៀមជាមិត្តគិតចង់វាយយួនមន្ត្រីនោះបានសុំជំនួយទ័ពពីយួនដើម្បីមកវាយព្រះរាជាស្ដេចយួនហ៊ានតុងបានជួយកម្លាំងទ័ព 40000 នាក់និងទូក500គ្រឿង
ឲ្យចូលអវាយដល់បឹងទន្លេសាបព្រះអង្គសូរបានកែនទ័ពទប់ទល់ហើយចាត់តាំងធម្មរាជាបុត្រានិងអង្គអឹមជាបុត្រសេនាសាលើកទ័ពវាយរុញច្រានពួកនេះឲ្យត្រឡប់ទៅវិញចាប់បាននរិនអឹមមកធ្វើទោសទៀតផងប៉ុន្តែពួកយួនដែលដកថយទៅនោះបានក្រាញនៅត្រង់ព្រៃនគរកំពុងស្រកាត្រីនិងបារាដែលលោកនរិនអឹមធ្លាប់បានសន្យាថានឹងប្រគល់ដីនេះឲ្យទៅយួនប្រសិនបើខ្លួនបានជ័យជំនះឡើងសោយរាជចាប់ពីពេលនោះមកគឺក្នុងឆ្នាំ1700នៃគ្រិស្តសករាជស្ដេចយួនហ៊ានតុងបានចាត់ឲ្យឧត្តមសេនីយ៍ខ្វៀនហ៊ីវកិញចូលមករៀបចំទឹកដីទាំងនោះដែលមានឈ្មោះដូចខាងក្រោម 1. ស្រុកដូនណៃបង្កើតជាស្រុកភឿងឡុង 2. បៀនវ៉ាបង្កើតជាបន្ទាយត្រឹងបៀន 3. ព្រៃនគរបង្កើតជាស្រុកតឹងប៊ីង 4. យ៉ាឌីងបង្កើតជាបន្ទាយភៀនត្រឹង 5. ទឹកដីខេត្តមេសរឲ្យយួនកាន់កាប់ប៉ុន្តែក្រៅផ្លូវការនៅឡើយទេបែរមកមើលព្រះអង្គស៊ើវិញទ្រង់ពេញព្រះទ័យនឹងការដឹកនាំរបស់បុត្រសនេសាគឺព្រះអង្គអឹមទ្រង់ក៏បានផ្ទេររាជសម្បត្តិថ្វាយនៅឆ្នាំ1699អង្គអឹមឬព្រះកែវហ្វារជ្ជកាលទី1គ្រិស្តសករាជ1699ដល់1700អង្គអឹមនេះសោយរាជនៅរាជវាំងតាក់ក្នុងខេត្តពោធិ៍សាត់បានមួយឆ្នាំក៏ប្រគល់រាជថ្វាយបិតាក្មេកវិញដោយសំអាងថាទ្រង់គ្មានសមត្ថភាពដឹកនាំប្រទេសអង្គស៊ូរជ្ជកាលទី4គ្រិស្តសករាជ1700ដល់1702ក្រោយពីបានឡើងសរាជាថ្មីទ្រង់បានសម្លឹងមើលឃើញបុត្រច្បងរបស់ទ្រង់គឺព្រះអង្គម្ចាស់ធម្មរាជាដែលមានឫកពាសមរម្យក៏បង្វែររាជសម្បត្តិថ្វាយប៉ុន្តែមិនបានធ្វើពិធីរាជាភិសេកទេព្រោះមានវ័យក្មេងពេកតែ12វស្សាតែប៉ុណ្ណោះធម្មរាជារជ្ជកាលទី1គ្រិស្តសករាជ1702ដល់1703នៅឆ្នាំ1702ដែលកាលនោះមានជនជាតិសម្រែម្នាក់ឈ្មោះកហៀងបានបះបោរបង្កជាចលាចលឡើងព្រះរាជាដែលមានការថ្វាយយោបល់ពីមន្ត្រីក៏បញ្ជាឲ្យគេលើកទ័ពទៅបង្ក្រាបបាននៅឆ្នាំ1703ទ្រង់បានយាងមកគង់នៅឧដុង្គវិញព្រមទាំងបានថ្វាយរាជសម្បត្តិទៅបិតាវិញព្រះអង្គស៊ូទទួលសោយរាជជាលើកទី5